អាយដាមណេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានអំពាវនាវដល់អ្នកវិនិយោគអាស៊ានចិនថ្មីៗបន្ថែមទៀតបន្តការវិនិយោគនៅកម្ពុជាដោយសារកម្ពុជាមានសុខសន្តិភាពស្ថិរភាពមានធនធានមនុស្សនិងកម្លាំងពលកម្មអាយដាមណេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានអំពាវនាវដល់អ្នកវិនិយោគអាស៊ាននិងចិនសូមបន្តការវិនិយោគនៅប្រទេសកម្ពុជាដោយសារកម្ពុជាមានសុខសន្តិភាពស្ថិរភាពនយោបាយមានធនធានមនុស្សនិងកម្លាំងពលកម្មសកម្មជាង 60% ដែលអាចធានាដល់ការវិនិយោគដ៏ល្អបំផុតការអំពាវនាវនេះធ្វើឡើងក្នុងឱកាសអាយដាមណេតភត្រាចូលរួមក្នុងសិក្ខាសាលាស្តីពីការលើកកម្ពស់ពាណិជ្ជកម្មនិងការវិនិយោគអាស៊ានចិនហៅថាសាន់ស៊ីក្រោមប្រធានបទកាលានុវត្តភាពថ្មីអនុភាពថ្មីកិច្ចសហប្រតិបត្តិការថ្មីនិងការអភិវឌ្ឍថ្មីនារសៀថ្ងៃទី12ខែសីហាឆ្នាំ2024នៅទីក្រុងឆាងជឺខេត្តសាន់ស៊ីនៃសាធារណរដ្ឋប្រជាមានិតចិនក្នុងនោះមានការចូលរួមពីលោកស៊ីចុងជុនអគ្គលេខាធិការមជ្ឈមណ្ឌលអាស៊ានចិនហៅកាត់ ACC លោកឈិនសាងយ៉ាងអភិបាលក្រុងឆាងជឺលោកបេនីតូហ្គូស៊ីអាកូឆេខៃខូប្រសិទ្ធពិសេសហ្វីលីពីនទទួលបន្ទុកពាណិជ្ជកម្មការវិនិយោគនិងទេសចរប្រចាំនៅសាធារណរដ្ឋប្រជាមានិតចិនអាយដាមណេតភត្រាបានឲ្យដឹងថាសិក្ខាសាលាស្តីពីការលើកកម្ពស់ពាណិជ្ជកម្មនិងការវិនិយោគអាស៊ានចិនហៅថាសាន់ស៊ីដែលជាព្រឹត្តិការណ៍ដ៏សំខាន់នៅក្នុងកម្មវិធីសប្តាហ៍អាស៊ានចិនហៅកាត់ ACW ឆ្នាំ2024ឆ្នាំ2024ជាឆ្នាំនៃការផ្លាស់ប្តូរប្រជាជននិងប្រជាជនរវាងអាស៊ាននិងចិនដូច្នេះអាយដាមរដ្ឋមន្ត្រីជឿជាក់យ៉ាងមុតមាំថាអាស៊ានចិននឹងផ្តល់ឱកាសល្អៗក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការទ្វេភាគីអាស៊ានចិនក្នុងសិក្ខាសាលានោះអាយដាមរដ្ឋមន្ត្រីណេតភត្រាបានអំពាវនាវដល់អ្នកវិនិយោគអាស៊ាននិងចិនសូមបន្តការវិនិយោគនៅប្រទេសកម្ពុជាដោយសារកម្ពុជាមានសុខសន្តិភាពស្ថិរភាពនយោបាយមានធនធានមនុស្សនិងកម្លាំងពលកម្មសកម្មជាង 70% ដែលអាចធានាដល់ការវិនិយោគដ៏ល្អបំផុតអាយដាមបានបន្តថាគិតត្រឹមឆ្នាំ2023ការវិនិយោគផ្ទាល់ពីបរទេសហៅកាត់ FDI មកកម្ពុជាគិតជាទឹកប្រាក់មានទំហំសរុប 48.4 ビリオンដុល្លារអាមេរិកដោយកើនឡើង 7.9% បើធៀបទៅនឹងឆ្នាំ2022កំណើននេះបានមកដោយសារបរិយាកាសអំណោយផលដល់ការវិនិយោគគោលនយោបាយលើកទឹកចិត្តដល់ការវិនិយោគថ្មីៗនិងកិច្ចប្រឹងប្រែងពាណិជ្ជកម្មសេរីខ្នាតធំរវាងកម្ពុជានិងដៃគូពាណិជ្ជកម្មកម្ពុជាយុទ្ធសាស្ត្ររបស់យើងក្នុងនោះមានដូចជាកិច្ចប្រឹងប្រែងពាណិជ្ជកម្មសេរីកម្ពុជាចិនកិច្ចប្រឹងប្រែងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ហៅកាត់ RCEP កិច្ចប្រឹងប្រែងពាណិជ្ជកម្មសេរីកម្ពុជាកូរ៉េនិងកិច្ចប្រឹងប្រែងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយកម្ពុជានិងអារ៉ាប់រួមយោងតាមប្រតិបត្តិពាណិជ្ជកម្មចេញផ្សាយដោយអង្គការឃ្លាំមើលការវិនិយោគផ្ទាល់ពីបរទេសហៅកាត់ SDI ដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសបានបង្ហាញថាកម្ពុជាស្ថិតនៅលំដាប់ខ្ពស់ក្នុងតារាងសន្ទុះពិភពលោកកាលពីពេលថ្មីៗនេះហើយត្រូវបានចាត់ទុកជាប្រទេសមានទីផ្សាររីកចម្រើនខ្លាំងជាងគេនៅលើពិភពលោកសម្រាប់ការវិនិយោគផ្ទាល់ពីបរទេសក្នុងឆ្នាំ2024កម្ពុជាស្ថិតនៅចំណាត់ថ្នាក់ទី1ក្នុងឆ្នាំ2024សម្រាប់ប្រទេសដែលមានកំណើនផលិតផលក្នុងស្រុកហៅកាត់ GDP ខ្លាំង
និងមានស្ថិរភាពអត្រាអតិផរណាទាបនិងជាប្រទេសដែលមានកំណើនឆាប់រហ័សក្នុងវិស័យវិនិយោគផ្ទាល់ពីបរទេសអាយដាមបានបញ្ជាក់បន្ថែមថាទំនិញនិងផលិតផលផលិតនៅកម្ពុជាត្រូវបាននាំចេញនិងផ្គត់ផ្គង់ដល់ប្រជាជនសរុបជាង250លាននាក់នៅក្នុងអនុតំបន់ទន្លេមេគង្គនិងអ្នកប្រើប្រាស់សរុបប្រហែល630លាននាក់និងនៅលើទីផ្សារអាស៊ានOCEP អាចផ្តល់ឱកាសចូលមកកាន់ទីផ្សារដល់ប្រជាជនសរុបចំនួន 2.2 ពីលានអ្នកស្មើនឹង 30% នៃប្រជាជនសរុបនៅលើពិភពលោកគិតជាទឹកប្រាក់សរុបចំនួន 26.6 ត្រីលានដុល្លារអាមេរិកនៃផលិតផលក្នុងស្រុកសរុបនៅលើពិភពលោកស្មើនឹង 12.7 ត្រីលានដុល្លារអាមេរិកនៃពាណិជ្ជកម្មពិភពលោកអាយដាមរដ្ឋមន្ត្រីបានថ្លែងយ៉ាងដូចនេះថាដោយសារសន្តិភាពស្ថិរភាពនយោបាយអត្រាប្រជាជនពេញវ័យនិងមូលធនមនុស្សគួបផ្សំនឹងកំណើនសេដ្ឋកិច្ចខ្លាំងក្លាអាចឲ្យកម្ពុជាទាក់ទាញវិនិយោគិនជាច្រើនមកពីបណ្ដាប្រទេសផ្សេងផ្សេងនៅអឺរ៉ុបសហរដ្ឋអាមេរិកនិងអាស៊ីអាយដាមបានបញ្ជាក់ទៀតថាកាលពីឆ្នាំ2023ប្រទេសចិននៅតែជាវិនិយោគិនធំជាងគេនៅកម្ពុជាដែលបានបណ្ដាក់ទុនសរុបរហូតទៅដល់ 3.7 ពីលានដុល្លារអាមេរិកដូច្នេះអាយដាមនៅតែអះអាងច្បាស់ៗថាកម្ពុជានឹងផ្ដល់ឱកាសជាច្រើនដល់បណ្ដាក្រុមហ៊ុននិងវិនិយោគិនមកពីប្រទេសចិនជាពិសេសមកពីខេត្តឆាងជឺនិងបណ្ដាប្រទេសនៅអាស៊ាននៅក្នុងការបណ្ដាក់ទុននៅកម្ពុជាកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។